បាទជំរាបសួរបងប្អូនទាំងអស់គ្នាសូមស្វាគមន៍យើងជួបគ្នាម្ដងទៀតក្នុងការរៀនភាសាអង់គ្លេសរបស់យើងថ្ងៃនេះយើងនឹងរៀនបកប្រែអត្ថបទភាសាអង់គ្លេសរបស់យើងដែលទាក់ទងជាមួយនឹងអត្ថបទកាសែតអូខេហើយអត្ថបទយើងនឹងទាក់ទងជាមួយនឹងការរុករកអធម្មពេកចៈដែលបានបាត់ខ្លួននៅក្នុងខេត្តពោធិ៍សាត់អញ្ចឹងចំណងជើងគណៈថាម៉េចនេះគណៈថា The Research for a Missing Helicopter in theCardamon's Center It's Age Day អញ្ចឹងក្នុងនេះគេសេថាមួយហ្នឹងគេដាក់ថាការរុករកឧធម្មភិកចៈដែលបានបាត់ខ្លួននៅក្នុងតំបន់ភ្នំក្រវាញបានឈានចូលដល់ថ្ងៃទី8របស់ខ្លួនអូខេអញ្ចឹងពី the research ហ្នឹងមានន័យថាការស្រាវជ្រាវការរុករកហើយ for a missing helicopters មានន័យថាអធម្មភិកចៈដែលបានបាត់ខ្លួនអញ្ចឹងពាក្យ missing គឺមានន័យបាត់ខ្លួនហើយពាក្យ helicopter អធម្មភិកចៈ in the cardamons cardamon មានន័យថាភ្នំមានន័យថាក្រវាញប៉ុន្តែពេលហ្នឹងគេសំដៅលើភ្នំក្រវាញ cardamons អញ្ចឹងគេដាក់បន្តឯងចេះមានន័យថាតំបន់ភ្នំក្រវាញ inters inter មានន័យឈានដល់ឈានចូល it age day មានន័យថ្ងៃទី8របស់ខ្លួនជារបស់ខ្លួនពេលនេះសំដៅលើតេតួជាមួយនឹងការរុករកណាអូខេសម្រាប់បងប្អូនដែលមិនទាន់ជួយ Subscribe សូមជួយ Subscribe ជួយសញ្ញាកណ្ដឹងម្នាក់មួយដើម្បីទទួលបានមេរៀនថ្មីថ្មីពីខ្ញុំអូខេតើអញ្ចឹងជាដំបូងយើងត្រូវសិក្សាទៅលើ vocabulary មួយចំនួនដើម្បីងាយស្រួលក្នុងការបកប្រែអញ្ចឹង helicopter មានន័យថា atomic ចក្រ participle of which noun dense មានន័យថាក្រាស់ពេលនេះសំដៅលើដូចជាព្រៃក្រាស់អីអញ្ចឹងទៅណា dense the dense forest area អញ្ចឹងមានន័យថាតំបន់ព្រៃក្រាស់អញ្ចឹងពាក្យ area ប្រែតំបន់ forest area មានន័យតំបន់ព្រៃក្រាស់ the dense forest area តំបន់ព្រៃក្រាស់ air force មានន័យថាកងទ័ពអាកាស air force កងទ័ពអាកាសអញ្ចឹងពាក្យ air នឹងគឺខ្យល់អាកាសហើយពាក្យ force សំដៅលើកងកម្លាំងណាអញ្ចឹងកងកម្លាំងទ័ពអាកាសនឹងគឺកងទ័ពអាកាសនឹងឯង A missing air force helicopter មានន័យថាឧធម្មភិកចៈកងទ័ពអាកាសដែលបានបាត់ខ្លួនអញ្ចឹងពាក្យ missing ពេលនេះគឺមានន័យបាត់ខ្លួន air force មានន័យថាទ័ពអាកាសហើយពាក្យ helicopter មានន័យថាឧធម្មភិកចៈatomic ចក្រទ័ពអាកាសដែលបានបាត់ខ្លួនអូខេវាជា phrase អញ្ចឹងបងប្អូនប្រើ atomic ចក្រមុនមក atomic ចក្រទ័ពអាកាសដែលបានបាត់ខ្លួន challenging condition មានន័យថាលក្ខខណ្ឌដ៏សែនពិបាកណាលក្ខខណ្ឌពិបាកអូខេអញ្ចឹងពាក្យ challenging សំដៅលើឧបសគ្គផ្សេងៗដែលយើងត្រូវប្រឈមណា challenging នឹងហើយពាក្យ condition ហ្នឹងគឺលក្ខខណ្ឌអញ្ចឹងលក្ខខណ្ឌដ៏ពិបាកpersonal មានន័យបុគ្គលិកបម្រើការងារ personal lose អតីតកាលរបស់វាគឺ lost contact នេះគឺមានន័យថាការទាក់ទងអញ្ចឹងពាក្យ lose contact ឬក៏ lost contact បើសិនជាបងប្អូនសរសេរជា present សរសេរជាបច្ចុប្បន្នប្រើពាក្យ lose contact មកបាត់បង់ការទាក់ទងឬក៏បាត់បង់ទំនាក់ទំនងមកបងប្អូនសរសេរជាអតីតកាលទៅជា lost contact ដូចលុះទៅជា lost អូខេបានបាត់បង់ការតេតងអញ្ចឹងទៅ training mission មានន័យថាបេសកកម្មហ្វឹកហាត់អញ្ចឹងពាក្យ train នេះហ្វឹកហាត់ហើយពាក្យ mission នឹងគឺមានន័យបេសកកម្មអញ្ចឹងបេសកកម្មហ្វឹកហាត់ the joint chiefs of staff មានន័យថាអគ្គសេនាធិការlocate participle which verb មានន័យថាកំណត់ទីតាំង extensive ជា adjective មានន័យថាដល់ទូលំទូលាយ extensive participle which adjective ជាគុណនាម search operation មានន័យថាប្រតិបត្តិការស្រាវជ្រាវឬក៏ប្រតិបត្តិការរុករក search operation direct participle which verb មានន័យថាចង្អុលបង្ហាញ direct ចង្អុលបង្ហាញបងប្អូនអាចសរសេរជាអតីតកាល directed អញ្ចឹងទៅណាអូខេ direct
The Ministry of National Defense មានន័យថាក្រសួងការពារជាតិ The Ministry មានន័យថាក្រសួង of National Defense ការពារជាតិណាក្រសួងការពារជាតិ Guide participle វាជា verb អតីតកាលវា guided វាជាប្រភេទ regular verb ណាបើមាន e អញ្ចឹងបងប្អូនថែមតែ d មកកន្លងទី2និងទី3 past and past participleមានន័យថាចង្អុលបង្ហាញឬក៏ដឹកនាំអញ្ចឹងពាក្យ direct ហើយនឹងពាក្យ guided ហ្នឹងពាក្យ guide ហ្នឹងវាប្រហាក់ប្រហែលគ្នាណា comments ជា verb មានន័យថាចាប់ផ្ដើមវាស្មើពាក្យ start វាស្មើពាក្យ begin start to do something ឬ commenced to do something មានន័យចាប់ផ្ដើមធ្វើឲ្យមួយ involve participle វាជា verb វាជាប្រភេទ regular verbយើងថែម ed មកបើសិនជាមាន e ស្រាប់អញ្ចឹងយើងថែមតែសល់ d មកណាពាក់ព័ន្ធ involve coordinated effort មានន័យថាកិច្ចខិតខំប្រឹងប្រែងសម្របសម្រួលអញ្ចឹងពាក្យ coordinate មានន័យថាសម្របសម្រួល focus on មានន័យផ្ដោតយើងផ្ដោតទៅលើអីមួយយើងចិត្តទុកដាក់ទៅលើអីមួយខ្លាំង focus on វាជា verbsuspected areas មានន័យថាតំបន់សង្ស័យអញ្ចឹងពាក្យ suspected នេះគឺសង្ស័យហើយពាក្យ areas មានន័យតំបន់គេសរសេរជា attitude suspect ពាក្យនេះតំបន់សង្ស័យថាមានធ្លាក់យន្តហោះហ្នឹងអូខេ suspected areas crew participle វាជា noun មានន័យថាអ្នកវឹកណា crew អ្នកវឹក search team មានន័យថាក្រុមរករកក្រុមស្រាវជ្រាវ searchចឹងពាក្យ search នេះរករកឬក៏ស្រាវជ្រាវឲ្យពាក្យ team មានន័យក្រុម helicopters occupant មានន័យថាអ្នកកាន់កាប់ឧត្តមភិកចៈណាអ្នកកាន់កាប់ឧត្តមភិកចៈ helicopters occupant អញ្ចឹងពាក្យ occupant ហ្នឹងគឺអ្នកកាន់កាប់ហើយពាក្យ helicopters មានន័យថាឧត្តមភិកចៈអញ្ចឹងអ្នកកាន់កាប់ឧត្តមភិកចៈឬក៏អ្នកដែលគាត់បើកឧត្តមភិកចៈហ្នឹងតែម្ដងណា helicopters occupantAnxiously part of speech which attitude មានន័យថាដោយអន្ទះសាឬក៏យ៉ាងអន្ទះសា Anxiously វាមកពីពាក្យ anxious ជា attitude ជាគុណនាមអញ្ចឹងយើងថែមពាក្យ ly មក Anxiously មានន័យថាដោយអន្ទះសាឬក៏យ៉ាងអន្ទះសា Are anxiously awaiting មានន័យថាកំពុងរង់ចាំយ៉ាងអន្ទះសាហើយបើសិនជាយើងមាន a មាន verb book in ចេះមានន័យថាកំពុងរង់ចាំare waiting ហើយពាក្យ anxiously នេះមានន័យថាយ៉ាងអន្ទះសាអញ្ចឹងកំពុងរង់ចាំយ៉ាងអន្ទះសាគេសរសេរជា present continue ណាបងប្អូនបច្ចុប្បន្នកាលកំពុងបន្តវាមាន subject មាន to be នៃ MSR បូកជាមួយ verb ing troop ជា noun មានន័យថាកងទ័ព troop កងទ័ព a strong sense of emergencyA strong sense of emergency មានន័យថាអារម្មណ៍នៃភាពបន្ទាន់ឬក៏ក្នុងស្ថានភាពថានៅក្នុងអារម្មណ៍ហ្នឹងគឺវាបន្ទាន់ខ្លាំងពីរឿងអីមួយណា A strong sense of urgency អញ្ចឹងពាក្យ sense សំដៅលើញៀននៃអារម្មណ៍របស់យើងហ្នឹងហើយពាក្យ strong ហ្នឹងគឺខ្លាំង of នៃ emergency ហ្នឹងភាពបន្ទាន់អូខេគេសំដៅលើអារម្មណ៍នៃការដែលយើងគិតអីមួយក្នុងភាពបន្ទាន់អូខេលោកបងប្អូនយើងចូលទៅ paragraph ទី1គណៈថាម៉េចនេះ A search for a missing helicopter in the Catamounts enters its eighth day ចឹងនេះជាចំណងជើងណានេះជាចំណងជើងគេដាក់ថាការរុករកឧត្តមភិកចៈនិមាបានខ្លួននៅក្នុងតំបន់ភ្នំក្រវាញឈានចូលថ្ងៃទី8របស់ខ្លួនអូខេលើបងប្អូនយើងជួបដល់ paragraph ទី1ក្នុងនេះគេដាក់ថាម៉េចនេះគេដាក់ថា the research for a missing air force helicopter in the dense forest areas of Catamount Mountain Range in Wellwing district continues entering its eighth day អញ្ចឹងគេដាក់ថាម៉េចបងប្អូនមើល paragraph ទី1នេះគេដាក់ថាការរករកឧត្តមភិកចៈដែលបានបាត់ខ្លួននៅក្នុងតំបន់ព្រៃក្រាស់នៃជួរភ្នំក្រវាញនៅក្នុងស្រុកវាលវែងបន្តឈានចូលដល់ថ្ងៃទី8របស់ខ្លួនតោះឥឡូវយើងប្រែពាក្យមួយមួយទៅពាក្យ the research នេះមានន័យថាការរុករកការស្រាវជ្រាវ for
chẳng research những cái phải chỉ mỗi bị for nè research for ấy mỗi miền này ta rộp rộp ấy mùi a missing air force helicopter miền này ta ở thom phải cái chạm tòm ạc ca để bạn bắt khuôn ok vì chỉ phải chẳng những phải ở thom phải cái chạm muốn mất nè ở thom phải cái chạm tòm ạc ca để bạn bắt khuôn in the dense forest area nước nóng đầm bón bầy cả off off này này ấy cái the cardamom mountain range này chúa phnom krawang ok chúa phnom krawang in Wellwang district nước nóng sọc Wellwang chẳng bị Wellwang chỉ mua district cứ sọc sọc Wellwang continues bẩn to entering it each day mình này thà chốn đó thằng ngay tì bạm bay rồi bạc luôn ok lý ảm bạc tỏ tí cái đạt thằng mạch a joint force of over 1,000 personnel is working under challenging conditions to locate the helicopter we lost contact during a training mission on July 12 chứ không nâng cái đạt thằng mạch bạm bốn cái đạt thà a joint force miền này thà con cầm lắng để bàn chùa rúm chiêng mập bòn nẹ chương bị personnel cứ xâm lược bọc lực nó bọc lực còn tuột nữa hay bị over nó chiêng chương cái đã hay bị chói nó chùa rúm hay bị for con cầm lắng chương miền này con cầm lắng để bàn chùa rúm được cơ bảo bộ này phải thà con cầm lắng chầm rò nó con cầm lắng chầm rò con cầm lắng chầm rò để miền bọc lực chiêng mùi bòn nẹ is cứ working គឺ កំពុង តែ ធ្វើ ការ ងារ under នៅ ក្រោម challenging conditions លក្ខខណ្ឌ ដែល លំបាក មាន ន័យ ថា កំពុង ធ្វើ ការ នៅ ក្រោម លក្ខខណ្ឌ ដែល លំបាក to locate ដើម្បី កំណត់ ទី តាំង the helicopter នៃ អធម ពីកចក which នឹង ប្រែ ថា ដែល lost contact បាត់បង់ ការ តេតតង ណា we lost contact ដែល បាត់បង់ ការ តេតតង ចឹង which នេះ វាជា clause គេ ដាក់ comma មួយ គេ ដាក់ which វាជា clause នេះ វា modify ឲ្យ ពាក្យ helicopter នេះ atomic កចក វា បញ្ជាក់ នៃ atomic កចក ហ្នឹង ណា ត្រឹម which នេះ មក clause នេះ ចឹង មាន ន័យ ថា atomic កចក ដែល បាន បាត់ ខ្លួន during កំឡុង ពេល a training mission បេសកកម្ម វឹក ហាត់ មួយ on July 12 នៅ ថ្ងៃ ទី 12 ខែ កក្កដា ok ចឹង which នេះ វាជា adjective clause đây kia hào tham video relative clause các bạn này video bây giờ này tôi helicopter này con cầm lăng chùm râu để miễn bộ cơ lực chiên mà bọn nè cầm bông tái thuốc cả nước râu lẹ khăn đo lùm bạc đầm bấy cầm nọt tí tăng ở thông bây giờ chạy đà bạn bạc bóng cả tệ tốn ổng lòng bế nây bây giờ cảm cả vực hát nơi ngay tí đọc bí khai chú lại khai cả cả đà ok dừng chú đọc paragraph tí bí the extensive research operation directed by Prime Minister Hun Manet and guided by the Ministry of National Defense commenced on July 13 and involved a coordinated effort between the Joint Chiefs of Staff and Posad Provincial Authorities. The extensive research operation មាន ន័យ ថា ប្រតិបត្តិ ការ រុក រោក ដ៏ ធំ ឬ ក៏ ដ៏ ទូលំ ទូលាយ អញ្ចឹង ពាក្យ extensive មាន ន័យ ថា ធំ ឬ ក៏ ទូលំ ទូលាយ operation នឹង មាន ន័យ ថា ប្រតិបត្តិ ការ អញ្ចឹង បូក ចូល គ្នា វា ជា phrase ពាក្យ research ពាក្យ search ពាក្យ extensive នឹង វា បញ្ជាក់ ន័យ ទៅ ឲ្យ operation នេះ ទាំង អស់ នេះ អញ្ចឹង យើង ប្រែ operation មុន ប្រតិបត្តិ ការ រុក រោក ដ៏ ទូលំ ទូលាយ ហើយ គេ ដាក់ comma មួយ directed by Prime Minister Hun Manet មានន័យថាដែលត្រូវបានដឹកនាំដោយ លោកនាយករដ្ឋមន្ត្រី Hun Manet and guided ហើយនឹង ដឹកនាំ បង្ហាញផ្លូវ ចង្អុល បង្ហាញផ្លូវ by ដោយ នៅគេ the Ministry of National Defense មានន័យថា ក្រសួង ការពារ ជាតិ okay ministry នឹង ក្រសួង of National Defense នឹង មានន័យថា ការពារ ជាតិ comment on July 13 នៅ ថ្ងៃ ទី 13 ខែ កក្កដា and involved a coordinated effort នឹង ចូលរួម
ការប្រឹងប្រែងសម្របសម្រួលណា coordinated effort មានន័យថាការប្រឹងប្រែងសម្របសម្រួល between រវាង the joint chiefs of staff អគ្គសេនាធិការចម្រុះអូខេអញ្ចឹងពាក្យ joint ប្រើចម្រុះរវាងអគ្គសេនាធិការចម្រុះនិងអាជ្ញាធរខេត្តពោធិ៍សាត់ and Pusat provincial authorities និងអាជ្ញាធរខេត្តពោធិ៍សាត់អូខេឥឡូវយើងប្រែម្ដងទៀតណាបងប្អូនប្រតិបត្តិការការរុករកដល់ទូលំទូលាយដែលដឹកនាំដោយលោកនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតនិងចង្អុលបង្ហាញផ្លូវដោយក្រសួងការពារជាតិបានចាប់ផ្ដើមនៅថ្ងៃទី13ខែកក្កដានិងចូលរួមកិច្ចខិតខំប្រឹងប្រែងសម្របសម្រួលរវាងអគ្គសេនាធិការចម្រុះនិងអាជ្ញាធរខេត្តពោធិ៍សាត់អូខេឥឡូវបងប្អូនយើងចូលដល់ចំណុចបន្តទៀតគេដាក់ថាម៉េចនេះ the research ការស្រាវជ្រាវ operation ប្រតិបត្តិការអញ្ចឹងគេចង់និយាយថាប្រតិបត្តិការនៃការស្រាវជ្រាវ the research operation ប្រតិបត្តិការនៃការស្រាវជ្រាវ employ ធម្មតាយើងប្រើជួលមនុស្សជួលឲ្យធ្វើការប៉ុន្តែពេលហ្នឹងយើងអាចប្រែថាប្រើណាប្រើគេ a range of tactics and technologies មានន័យថាបច្ចេកវិទ្យានិងយុទ្ធសាស្ត្រជាច្រើនអូខេអញ្ចឹងពាក្យ a range of អីមួយមានន័យថាស្អីមួយជាច្រើនអញ្ចឹងបងប្អូនមើលកន្លែងនេះ tactics មានន័យថាយុទ្ធសាស្ត្រ tactics ខ្មែរយើងនិយាយតាក់ទិចក្នុងការធ្វើមួយយុទ្ធសាស្ត្រហើយពាក្យ technologyធម្មតាគេសរសេរជាមួយ y ប៉ុន្តែដល់គេវាបច្ចេកវិទ្យានឹងវាច្រើនវា plural ដូច y ទៅជា s អញ្ចឹង technologies មានន័យថាបច្ចេកវិទ្យាទាំងឡាយអញ្ចឹងមានន័យថាបច្ចេកវិទ្យានិងយុទ្ធសាស្ត្រជាច្រើន range of tactics and technology including ដែលរួមបញ្ចូលទាំងអញ្ចឹង including រួមបញ្ចូលទាំងaerial reconnaissance មានន័យថាការឆ្លប់យកការតាមអាកាសការឆ្លប់យកការតាមអាកាសអញ្ចឹងពាក្យ aerial គឺតាមអាកាសពីលើអាកាស aerial ហើយពាក្យ reconnaissance មានន័យថាការឆ្លប់យកការអញ្ចឹងការឆ្លប់យកការតាមអាកាស with ជាមួយនឹង helicopters atomic កញ្ចក់ជាមួយនឹង atomic កញ្ចក់ and នឹង drones យន្តហោះគ្មានមនុស្សបើកអញ្ចឹងពាក្យ drones បើយើងប្រែខ្មែរថាយន្តហោះគ្មានមនុស្សបើក and ground research និងការរុករកតាមដីណាការរុករកនៅលើដីពាក្យ ground ពេលហ្នឹង ground ប្រែដីអញ្ចឹង ground research មានន័យថាការរុករកនៅលើដី by ដោយ infantry units navigating ឥឡូវយើងមើលពាក្យ by ហ្នឹងដោយ infantry units មានន័យថាអង្គភាពថ្មើរជើងណា infantry នេះinventory នេះមានន័យថ្មើរជើងហើយពាក្យ unit នឹងអង្គភាពសម្រាប់លើកងទ័ពអញ្ចឹង navigating មានន័យថារុករកអញ្ចឹងរុករកតាមរយៈអង្គភាពថ្មើរជើង the challenging terrains មានន័យថាតំបន់ដែលប្រឈមមានន័យតំបន់ដែលប្រឈមទៅនឹងយន្តហោះធ្លាក់ហ្នឹងអញ្ចឹង challenging terrain មានន័យដីយើងអាចប្រែថាតំបន់ដីដែលប្រឈមហ្នឹង and dense forest នឹងព្រៃក្រាស់ then forest មានព្រៃក្រាស់ពាក្យ then នឹងក្រាស់ណាព្រៃក្រាស់ of នៃ valley នៃជ្រលងភ្នំអញ្ចឹងពាក្យ valley នេះគឺជ្រលងភ្នំអូខេឥឡូវយើងប្រែម្ដងទៀតប្រតិបត្តិការនៃការរុករកប្រើប្រាស់បច្ចេកវិទ្យានិងតិចនិកជាច្រើនរួមទាំងការឆ្លប់យកការតាមអាកាសជាមួយនឹងយន្តហោះនិងយន្តហោះគ្មានមនុស្សបើកនិងការរុករកនៅលើដីដោយការរុករករបស់អង្គភាពថ្មើរជើងនៅតំបន់ដែលប្រឈមតំបន់ព្រៃក្រាស់ណា dense forest តំបន់ព្រៃក្រាស់ of the valley នៃជ្រលងភ្នំអូខេជាងសង្ឃឹមតបងប្អូនយើងចេះទាំងអស់គ្នាណោះអូខេតើឥឡូវបងប្អូនយើងបន្តទៀតគេថាថាម៉េច despite facing adverse weather conditions and heavy rainfall the dedicated search teams continue to operateWith the atmosphere and responsibility, adhering strictly to search regulations. ចឹងក្នុងនោះគេសរសេរថាម៉េច? Despite ប្រែទោះជា
ទោះបីជា facing ទោះបីជាប្រឈមទោះបីជាប្រឈម adverse weather condition លក្ខខណ្ឌអាកាសធាតុមិនល្អអញ្ចឹងពាក្យ adverse ហ្នឹងមានន័យថាអវិជ្ជមានមិនល្អណាហើយពាក្យ weather ហ្នឹងអាកាសធាតុ conditions លក្ខខណ្ឌលក្ខខណ្ឌអាកាសធាតុមិនល្អ and នឹង heavy rainfall ការធ្លាក់ភ្លៀងខ្លាំងអញ្ចឹងពាក្យ heavy ហ្នឹងធ្ងន់ហើយបើនិយាយពីភ្លៀងគឺភ្លៀងខ្លាំងហើយពាក្យ rain rain ហ្នឹងភ្លៀង rainfall ហ្នឹងគឺធ្លាក់ភ្លៀងពាក្យ fall ហ្នឹងធ្លាក់បូកចូលគ្នាមានន័យថាការធ្លាក់ភ្លៀងខ្លាំងខមាមួយ the dedicated search teams មានន័យថាក្រុមរុករកពិសេសអូខេអញ្ចឹងពាក្យធម្មតាពាក្យ dedicated នឹងឧទ្ទិសដល់ណាឧទ្ទិសដល់ឯមួយមានន័យថាក្រុមរុករកពិសេសអូខេ continue បន្ត to operate ប្រតិបត្តិការ with ជាមួយនឹង the utmost care មានន័យថាការប្រយ័ត្នប្រយែងយកចិត្តទុកដាក់ខ្ពស់បំផុតអូខេអញ្ចឹងពាក្យ care ពេលហ្នឹងគឺសំដៅលើការប្រយ័ត្នប្រយែងយកចិត្តទុកដាក់ក្នុងការងារអូខេអញ្ចឹងពាក្យនេះពាក្យ utmost ហ្នឹងវាបញ្ជាក់ន័យឲ្យពាក្យ care ផងបញ្ជាក់ន័យឲ្យពាក្យ responsibility ផងព្រោះពីហ្នឹងវាជាប់គ្នាជាមួយពាក្យ and នេះជាងយើងប្រែម្ដងទៀតជាមួយនឹងការទទួលខុសត្រូវនិងការប្រយ័ត្នប្រយែងកម្រិតខ្ពស់អូខេ adhering ប្រកាន់ភ្ជាប់ adhering ប្រកាន់ភ្ជាប់វាមកពី adhere ប្រកាន់ភ្ជាប់ strictly មានន័យថាយ៉ាងតឹងរ៉ឹង strictly យ៉ាងតឹងរ៉ឹង to search regulation ចំពោះបទបញ្ញត្តិឬក៏បទបញ្ញត្តិនៃការរុករកបទបញ្ជានៃការរុករកអូខេអញ្ចឹង regulation គឺបទបញ្ជាឬក៏បទបញ្ញត្តិអីផ្សេងៗណា regulation តើឥឡូវយើងប្រែម្ដងទៀតទោះបីជាប្រឈមទោះបីជាប្រឈម facing នឹងប្រឈមអាកាសធាតុលក្ខខណ្ឌអាកាសធាតុមិនល្អនឹងភ្លៀងធ្លាក់ខ្លាំងក្រុមរុករកពិសេសណាក្រុមរុករកពិសេសបន្តប្រតិបត្តិការជាមួយនឹងការទទួលខុសត្រូវនិងការប្រយ័ត្នប្រយែងខ្ពស់បំផុតដោយប្រកាន់ភ្ជាប់យ៉ាងតឹងរ៉ឹងនៅបទបញ្ជានៃការរុករកអូខេតើឥឡូវបងប្អូនយើងមើលមេរៀនរបស់យើងជាបន្តគេដាក់ថាម៉េច troops are focusing on several suspected area គេថាក្រុមកងទ័ពណាក្រុមទាហាន troop សម្ដៅលើក្រុមទាហានបាននឹងកំពុងតែរុករកណាកំពុងតែផ្ដោត are focusing កំពុងតែផ្ដោត several suspected area មានន័យថាតំបន់សង្ស័យជាច្រើនអញ្ចឹងពាក្យ several នឹងជាច្រើនហើយពាក្យ suspected areas មានន័យតំបន់ដែលសង្ស័យអញ្ចឹងគេថាក្រុមទាហានបាននឹងកំពុងតែផ្ដោតតំបន់ដែលសង្ស័យជាច្រើន within the forest នឹងប្រែថានៅក្នុងព្រៃអញ្ចឹង within នៅក្នុង the forest នឹងព្រៃ hoping សង្ឃឹមថា find នឹងស្វែងរកឃើញ the missing helicopter and its crews ឧត្តមភិកចៈនឹងបុគ្គលិកដែលបានបាត់ខ្លួនអញ្ចឹងពាក្យ helicopter ឧត្តមភិកចៈហើយពាក្យ crew បុគ្គលិកដោយសង្ឃឹមថានឹងស្វែងរកឃើញនៅឧត្តមភិកចៈនឹងបុគ្គលិកដែលបានបាត់ខ្លួន There is a strong sense of urgency ណាគេថាមានអារម្មណ៍នៃភាពបន្ទាន់អញ្ចឹងពាក្យ strong sense សំដៅលើអារម្មណ៍នៃមនុស្សម្នាក់ម្នាក់ហ្នឹងគឺមានន័យថាអារម្មណ៍ថាគាត់ហ្នឹងកំពុងតែធ្វើអីច្បាស់លាស់ណាគាត់កំពុងតែធ្វើអីមានអារម្មណ៍អញ្ចឹងហើយមានការតាំងចិត្តខ្ពស់ហ្នឹងហៅ strong sense of ឲ្យមួយមក and hopeamong the research teams ហើយនឹងមានក្តីសង្ឃឹមក្នុងចំណោមក្រុមអ្នករុករកអញ្ចឹងពាក្យ among ក្នុងចំណោម the research teams មានក្រុមអ្នករុករក with many praying ជាមួយនឹងការបន់ស្រន់ជាច្រើនពាក្យ pray បន់ស្រន់បួងសួងណា praying many praying ការបន់ស្រន់ជាច្រើន for សុំឲ្យសុំឲ្យគេ the saferecovery មានន័យថាការធូរស្បើយណាការធូរស្បើយឬក៏ការដែលថាល្អឡើងវិញនៃសុវត្ថិភាពរបស់អ្នកគេអ្នកបើកឧត្តមភិកចៈ the helicopters occupants អ្នកបើកឧត្តមភិកចៈឬក៏យើងនិយាយអ្នកកាន់កាប់ឧត្តមភិកចៈហ្នឹងគឺអ្នកបើកឧត្តមភិកចៈហ្នឹងឯងអូខេតើឥឡូវយើងប្រែម្ដងទៀត
ក្រុមទាហានឬកងកងទ័ពបានកំពុងតែបដោតលើតំបន់សង្ស័យជាច្រើននៅក្នុងព្រៃដោយសង្ឃឹមថានឹងស្វែងរកឃើញអធម្មិកចៈហើយនឹងបុគ្គលិកដែលបានបាត់ខ្លួនមានអារម្មណ៍នៃការតាំងចិត្តនៃភាពបន្ទាន់និងក្តីសង្ឃឹមក្នុងចំណោមក្រុមអ្នករុករកជាមួយនឹងការជួយបន់ស្រន់សូមឲ្យមានភាពល្អប្រសើរឡើងវិញនៃអ្នកបើកយន្តហោះអូខេតើលើយើងទៅមុខទៀត Families of the missing personnel are anxiously awaiting news, holding on to hope as the search continues. ចឹងក្នុងនោះគេសេថាម៉េចគ្រួសារនៃបុគ្គលិកដែលបានបាត់ខ្លួនកំពុងតែទន្ទឹងរង់ចាំព័ត៌មានយ៉ាងអន្តរសាដោយក្តីសង្ឃឹមខណៈពេលដែលក្រុមអ្នករុករកកំពុងតែបន្តអូខេអញ្ចឹងបងប្អូនមេរៀនយើងប៉ុណ្ណឹងដល់ទីបញ្ចប់សូមអរគុណសម្រាប់ការតាមដានហើយសង្ឃឹមថាជួបគ្នាម្ដងទៀតនៅពេលក្រោយជូនពរលោកអ្នកមានសុខភាពល្អបាយបាយ